ប្រទេសជីសវែនបានចេញកលតោរួមគ្នាប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីបងប្អូនជាទីគោរពរាប់អានប្រទេសជីសវែនបានចេញមកកលតោនៅក្នុងសកម្មភាពដែលរុស្ស៊ីកំពុងតែឈ្លានពានលើអ៊ុយក្រែនប្រទេសទាំង